បាទសូមជម្រាបសួរដល់បងបងបងប្អូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅវេលានេះខ្ញុំបានតំណាងក្រុមហ៊ុន ABC ក៏លើកបរិធានបတ်មួយទៀតតកតងទៅនឹងជំងឺអាស៊ីតអេរីកឡើងពោះបាទជំងឺអាស៊ីតអេរីកឡើងពោះណាបាទជំងឺអាស៊ីតអេរីកឡើងពោះនេះជាជំងឺយ៉ាងម៉េចតําបឹកបរិធានបတ်នេះគឺបានលើកម្ដងរួចស្ដេចឲ្យបន្តថ្ងៃនេះលំអិតឲ្យច្បាស់លាស់ជាងមុន ឲ្យបងបងបងប្អូននឹងបានយល់ណាតើអាស៊ីតអេរីកនឹងវាស្អីហើយវាឡើងខ្ពស់នឹងមូលហេតុអីម៉េចបានវាឡើងត្រូវដោះស្រាយរបៀបម៉េចបានបាទមុននឹងចូលទៅដល់ប្រធានបដក៏សូមស្វាគមន៍មកកាន់គណៈវិធិពលិសុខភាពបាទហើយគណៈវិធិពលិសុខភាពនេះឧបត្ថម្ភដោយក្រុមហ៊ុន EBC បាទក្រុមហ៊ុន EBC ជាក្រុមហ៊ុនមានបត់ពី Saudi បាទនៅក្នុងការដោះស្រាយសុខភាពនេះជាង20ឆ្នាំមកហើយ មានចំណេះដឹងគ្រប់គ្រាន់នៅក្នុងការដោះស្រាយមានផលិតផលគ្រប់គ្រាន់នៅក្នុងការដោះស្រាយបាទបងបងបងប្អូនទាំងអស់ដែលមានបំណងចង់ចេះចង់ដឹងចង់ស្វែងយល់ហើយជាពិសេសតំណ ्ञ តំណងក្នុងការដោះស្រាយសុខភាពនេះគឺថាអាចអញ្ជើញទូសាណារបាទទីមួយគឺ YouTube បាទ YouTube EBC ពន្លឺសុខភាព EBC នឹងជាភាសាអង់គ្លេសប៉ះថា EBC ហ្នឹងណា EBC.co ទៅពន្លឺសុខភាព បាទហើយភេកហ្នឹងក៏ចឹងដែរភេកហ្នឹង EBC ពលលិសុខភាពណាពលលិសុខភាពអសរខ្មែរបាទនេះតាខាងមុខអក្សរអង់គ្លេសហើយខាងក្រោយហ្នឹងអសរខ្មែរ EBC ដកឃ្លាតិចតើអសរខ្មែរពលលិសុខភាពបើអត់ដកឃ្លាវៃអត់ចេញទេណាចឹងវៃ EBC ឲ so so ្យដកឃ្លាផងហើយបាទអសរខ្មែរទៅបាទ Facebook របស់ខ្ញុំបាត់ផ្ដាល់គឺ Pang Li Hou បាទ Pang Li Hou ជាអសរឡតាំងហ្នឹង P A N G ដកក្លៀនតែទៅ L W E H O U V ហ្នឹងហ្វេសប៊ុកបាទហើយចំណែកเพจមួយទៀតហ្នឹងក៏អញ្ចឹងដែរเพจហ្នឹងក៏ប៉ាំងលីហៅដែរហើយជាស្អីเพจហ្នឹងក៏ប៉ាំងលីហៅដែរណាបាទកម្មវិធីនេះគឺឧបត្ថម្ភដោយក្រុមហ៊ុន MBC បាទសិនណា បើសិនបងបងប្អូនអឺមានចំណាប់ចាប់អារម្មណ៍ណាតេតតងការដោះស្រាយអឺដោយក្រុមហ៊ុន NBC ហ្នឹងអាចអញ្ជើញតេតតងណាអាស័យដ្ឋានរបស់ក្រុមហ៊ុនគឺនៅផ្ទះលេខ266ផ្លូវលេខ150បាននៅក្នុងសង្កាត់ទឹកល្អទី2និយាយទៅក្រួយពេតលោកសងចម្ងាយប្រហែលជា250ម៉ែត្របាទក្រួយពេតលោកសងឬក៏ពេតប្រកុសសម័កចម្ងាយប្រហែលជា250ម៉ែត្រ បាទផ្ទះអជាស្រ័យទូរស័ព្ទ៣ប្រព័ន្ធបាទគឺមានលេខ012ឬ015បាទលេខលេខក្រុមហ៊ុន012ឬ015ហើយកតុយនោះ98 11 25មខ្សែទៀតគឺ088 088នឹងថែមលេខ8មួយទៀតកតុយគឺ98 11 25បាទ9811 25ណាបាទអញ្ចឹងនេះគឺជាលេខទូរស័ព្ទដើម្បីឲ្យបងៗបងប្អូនងាយស្រួលក្នុងការទំនាក់ទំនងបាទឥឡូវខ្ញុំបាទសូមជូលទៅដល់ប្រធានបាត់បាទជំងឺអាស៊ីតអេរីកឡើងខ្ពស់យើងធ្លាប់លឺអាស៊ីតអេរីកអាស៊ីតអេរីកហ្នឹងណាដែលយើងហៅថា hyper uremia euh uremia hyper uremia ឬក៏ high uh, เอ่อ uric acid មិនចឹងក៏បានដែរគ្មៃបកប្រាប់ថាជំងឺអាស៊ីតអេរិកឡើងស្ពួរបាទយើងធ្លាប់លឺធ្លាប់លឺជាទូទៅបងបងប្អូនប្រហែលជាអាចនឹងធ្លាប់ហើយមិនប្រហែលគឺធ្លាប់តែម្ងតេកតងទៅនឹងអាស៊ីតអេរិកអាស៊ីតអេរិកនឹងបាទវាយ៉ាងម៉េចហើយខ្លះក៏ធ្លាប់ដែរធ្លាប់ដឹងធ្លាប់លឺអីចឹងបើទៅច្បាស់ក៏មិនទាន់ហើយខ្លះក៏កើតឲ្យជំងឺនឹងព្យាបាលក៏មិនទាន់ជា បាទក៏ជាឲ្យលប់ឡើងវិញក៏មានបាទច្រើនអញ្ចឹងឥឡូវនេះយើងយល់ឲ្យច្បាស់បាទយល់ឲ្យច្បាស់ថាតើអ្វីទៅហៅថាអាស៊ីតអេរិកបាទអ្វីទៅហៅថាអាស៊ីតអេរិកនេះឥឡូវយើងឃើញឯងអ្នកដែលកើតអាស៊ីតអេរិកចឹងកញ្ញាំកញ្ញងដៃកញ្ញងជើងបាទមេជើងម្រាមដៃស្មាក្បាលជង្គង់អីចឹងទៅបាទអានឹងគឺជាប្រភេទជំងឺស្លាក់បាទប្រភេទជំងឺ ជំងឺស្លៈប៉ណ្ណេះជំងឺស្លៈនេះគឺវាតេកតងទៅនឹងការឡើងអាស៊ីតអេរិចឡើងអញ្ចឹងយើងនិយាយប្រឿងការឡើងអាស៊ីតអេរិចហ្នឹងហ่ะមិនបានឡើងណាបាទអញ្ចឹងមនុស្សនឹងចូលទៅដល់តេកតងនឹងការឡើងអាស៊ីតអេរិចនេះគីមាតក៏សូមបញ្ជាក់ជូនថាបាទអាស៊ីតអេរិចហ្នឹងវាយ៉ាងម៉េចអាស៊ីតអេរិចគឺជាប្រភេទផលិតផលកាកសំណល់ជាធម្មជាតិរបស់រាងកាយ បាទតើជាប្រភេទផលិតផលកាកសំណល់ជាធម្មជាតិរបស់រាងកាយបានពីការបំបាយអាហារដែលផ្ទុកតដោយសារធាតុ purine បាទអឺបានពីការបំបាយអាហារដែលផ្ទុកតដោយសារធាតុ purine purine ហ្នឹងគឺជាសារធាតុមួយនៅក្នុងអាហារឃើញទេបាទអញ្ចឹងស្ដាប់ឲ្យទៀនអាស៊ីតអេរិកហ្នឹងគឺជាផលិតផល ការសម្ណល់ជាធម៌ជាតិស្ដាប់ឲ្យតរណាបានពីការបំបាយអាហារដែលផ្ទុកតដោយសារធាតុភឿរិនឃើញទេមានន័យថាម៉េចផលិតផលការសម្ណល់ជាធម៌ជាតិបានន័យថាអានឹងវាជាផលិតផលផលិតផលកើតបានន័យថាជារបបដែលកើតចេញអំពីការផលិតបាទកើតចេញពីការផលិតជាធម៌ជាតិណាដែលរាងកាយបំបាយអាហារបំបាយអាហារ អញ្ចឹងវាបានសอลនៅកាកសំណល់ហ្នឹងណាមានច្រើនកាកសំណល់បាទមានច្រើនកាកសំណល់ណាគេហៅថា waste product ជាភាសាអង់គ្លេសហៅថា waste product កាកសំណល់ហ្នឹងច្រើនណាស់ដូចយើងចេះនិយាយងាយស្ដាប់ចេះដូចយើងយើងយកស្រូវ token ឃើញដែរយកស្រូវ token អញ្ចឹងយើងបានកតប៉ុន្តែវាផលិតនៅផលិតផលបន្ទាប់ឥនសំទៀតមានអីមាន អង្កាមមានកតੂកឃើញណែបាទមានអង្កាមមានកតੂកឃើញណែអង្កាមកតੂកហ្នឹងអាហ្នឹងគេហៅថាផលិតផលបន្តពូជណែបាទនៃនៃការកិនកហ្នឹងបំណងរបស់យើងអត់មានចង់បានអង្កាមកតੂកនេះបំណងរបស់យើងគឺចង់បានអង្កព្រោះដល់ផលិតទៅកិនទៅវាចេញមកឃើញណែចេញមកមានអង្កាមមានកតੂកអាហ្នឹងឯគេហៅអង្កាមកតੂកហ្នឹងគឺជាផលិតផលបន្តពូជចំណែករៀងកាយយើងក៏ចឹងដែរពេលដែលយើងទទួលទាន បាទទទួលទានអញ្ចឹងទៅកាពះកੰនកੰនអញ្ចឹងទៅហូហែបាទពុវៀនតូចធំអីហើយបានបញ្ជូនទៅកੰនឆ្លើមបាទបញ្ជូនទៅកੰនឆ្លើមនឹងឆ្លើមក៏ធ្វើការចម្រាញ់មកតង់បញ្ជូនទៅកੰនកោសកាកោសការបស់រាងកាយតម្មូលនេះវាធ្វើការសង្យកណាធ្វើការសង្យកណាបំផៃទទួលនៅសារជាតិចិញ្ចឹមអញ្ចឹងបន្ទាប់មកគឺវាបន្សល់ទុកនៅកាកសំណល់ហ្នឹងអាណា បន្ទាប់អាការៈសំណល់នឹងវាកើតចេញពីសារធាតុមួយនៅក្នុងអាហាររបស់យើងឈ្មោះហៅថាភ្យូរិនអញ្ចឹងវាកើតចេញជាយូរីកអាស៊ីតដែលបេសាបច្ចេកទេសគេហៅថាយូរីកអាស៊ីតណាយូរីកអាស៊ីតណារាតាអាស៊ីតអេរីកអាស៊ីតអេរីកហ្នឹងយើងហៅតាមបិសពរាំងបាទអញ្ចឹងគឺពាក្យថាអាស៊ីតអេរីកហ្នឹងស្ដាក់ស្គាល់វាច្បាស់បានន័យថាជាផលិតផលកើតចេញអំពីការបំបីការបំបី អ្នកអាហារដោយរាងកាយនេះរាងកាយយើងត្រូវតាមបបាយរាងកាយហ្នឹងគឺកោសកាអ្នកចំអ្នកអឺសੰយោគអ្នកនិយាយចំថាអាហ្នឹងវាវាជាកាកសំណល់របស់កោសកាបើយើងនិយាយចំប៉ិនឲ្យគាត់ថាអាហ្នឹងវាបានចេញពីផ្សារជាតិ পিউরিন កាកសំណល់របស់កោសកាមិនមែនមានប៉ុណ្្នឹងទេមានច្រើនចានរឿងទៀតតាំងពីយូរេអាស៊ីតហ្នឹងមានហើយណាតាំងពីជាតិអុយរេតាំងពីជាតិ អូច្រើនលីโซប៉ាស៊ីមតាំងពីស្អីៗម៉ាកណូទៀតណាក្រេអទីនីនស្អីៗតហូហែណាច្រើនចលរើសប៉ណ្ណេះយើងអត់និយាយដល់ហ្នឹងនិយាយតែរយរេស៊ីតនេះតែខ្ញុំចង់ពន្យល់ជូនអញ្ចឹងណាអញ្ចឹងសរុបរួមសរុបរួមមានន័យថាជាជាអាហ្នឹងជាផលិតផលបន្ទបប្រសុំ ដែលបលិតផលជាកាកសំណល់ដែលរាងកាយយើងបំបែកមកវាបានមកអញ្ចឹងហើយអានឹងបានចេញពីសារធាតុនៅក្នុងអាហារមួយគេហៅថា purine purine ហ្នឹងអញ្ចឹងសារធាតុអាហារមួយចំនួនដែលសម្បូរទៅដោយសារធាតុ purine ហ្នឹងតើកាលណាវាមានអានឹងច្រើនបំបែកមកអាស៊ីតហ្នឹងក៏ច្រើនដែរឃើញទេអញ្ចឹងឥឡូវក៏មិនតោះនិយាយរឿងហ្នឹងនិយាយប្រឿងកាកសំណល់ឲ្យច្បាស់ឃើញទេអានឹងអ្នកណាក៏មានដែរជាធម្មជាតិ អ្នកណាក៏មានដែរអត់មានអ្នកណាមួយអត់ទេតិចថាអីខ្ញុំអត់មានយូរ엑ស៊ីតមានទាំងអស់គ្រាន់តែមាននៅក្នុងស្តង់ដាណាឧទាហរណ៍ថាលេខប្រហែលលេខ1ទៅលេខ5ឃើញទេអាហ្នឹងចាត់ទុកស្តង់ដាតែរឿងអត់អត់មានទេនៅរឿងអត់អត់មានទេសិទ្ធិតមានទាំងអស់អ្នកណាក៏មានអញ្ចឹងបានថាជាផលិតផលការសម្ណល់ជាធម្មជាតិដែលរាងកាយបំផៃអាហារឃើញទេ ឯកនថាអាហារវាមានសារធាតុអីសារធាតុអីអានឹងវាបំពេទៅកะសម្លផ្សេងផ្សេងគ្នាប៉ុន្តែអាយូរីកអាស៊ីតនេះបំពេចេញពីសារធាតុភឿរិនឲ្យតរអញ្ចឹងណាបាទអញ្ចឹងស្ដាប់ឲ្យតរបាទអាស៊ីតអារិកគឺជាប្រភេទផលិតផលកะសម្លជាធម្មជាតិរបស់រាងកាយបានពីការបំពេអាហារដែលផ្ទុកតដោយសារធាតុភឿរិនបាទសារធាតុភឿរិននេះមានច្រើននៅក្នុងសាច់សัตว์ណែ មន្តីបាទសាច់សัตว์ព្រៃអីជាដើមលាក់នឹងសបោរបាទមានច្រើននៅក្នុងសាច់សัตว์គ្រឿងក្នុងរបស់សัตว์អាសាច់សัตว์ហើយគ្រឿងក្នុងទៀតបាទអាគ្រឿងក្នុងត្រូវប៉ាន់ដល់ហ្នឹងហើយតើលោឡើងយូររេកស៊ីតអីស៊ីហ្នឹងច្រើនទទួលទៀតនឹងចាន់ចាំដេកយំទៅព្រោះអាហ្នឹងសបោរបានដែរហ្នឹងអាហាសមុទ្របាទអាហាសមុទ្រក៏សបោរដែរមានក្តាមបកងបកា sort allocator ចាញ់ណែត្រីណែត្រីក៏មានដែរណាត្រីក៏មានដែរនិយាយចាំមិនអត់មានមានហ្នឹងអោះត្រីសមត្ថជាពិសេសសបូខ្យងក្តាមបកកងរួមជាមួយនឹងគ្រឿងសង្វឹងផងដែរណែអាអាស្រានេះអាស្រាហើយនឹងអពញ្ញានេះសបូយូរីកអាស៊ីតនោះហ្នឹងសបូអាសាជាតិភ្យូរិនបាទពួកអត់នេះសផលិតចេញពីពពោះរោគគិត្តនៃសបូហ្នឹងមក ប <m> ាទអញ្ចឹងវាវាសម្បូរអាហ្នឹងឃើញណ៎ហើយនឹងអាហារផ្សេងៗទៀតសរុបរួមទៅអាសារជាតិ puree នេះវានៅក្នុងក្រុមសិងអាគ្រប់កឡែងហ្នឹងគ្រាន់តែអាណាមានខ្ពស់អាណាមានទាបអ៊ីចឹងទៅគ្រាន់តែអាអាហារដែលមានខ្ពស់ហ្នឹងច្រើនតែអញ្ចឹងអាច្រើនតែសាច់សัตว์ច្រើនតែគ្រឿងសមុទ្របាទច្រើនតែបកកងបកគាហ្នឹងគ្រឿងសង្វឹងហ្នឹងហើយនឹងអាហារមួយចំនួនទៀតណ៎ដែលសម្បូរសម្បូរអាសារភីឈូរិននិយាយឲ្យចាំមិនសូវអត់ទេបើច្រើនតែសម្បូរហ្នឹងឯងបាទ អ៊ីចឹងចង់បញ្យលជូនអញ្ចឹងការដែលយើងទទួលទានពពុះអាហារអស់ហ្នឹងទៅរាងកាយវាធ្វើកាសងយោគបំបីអីហ្នឹងទៅហើយកាលណាអាហារអស់ហ្នឹងវាសាបូរអញ្ចឹងវាបំផៃមកកាន់តែច្រើនណាឧទាហរណ៍ថាឥឡូវឧទាហរណ៍ថាយើងទទួលទានប្រមាណឧទាហរណ៍ថា1កាឡូណាអញ្ចឹងវាបំផៃមកបានប្រមាណឃើញទេបន្ទាប់វិញរាងកាយបំផៃមកបានបានប្រមាណអញ្ចឹងបានមកខាន់ឃើញទេ អាប់យ so okay, ើងទទួលទាន2គីឡូវាបំាយបាន2ខាំបើយើងទួលទទួលទាន10 100គីឡូវាបំាយបាន10ខាំអីចឹងទៅ1គីឡូអីចឹងមកអូខេណ៎បាទអាហ្នឹងអាហ្នឹងហ្នឹងវាស្រ័យទៅលើអាហារដែលយើងទទួលទានហ្នឹងហ៎អូខេណ៎អ៊ីចឹងគឺអាហ្នឹងវាមាននៅក្នុងខ្លួនរួចស្រ័យទៅមកអត់មានអឺអ្នកណាបញ្ចូលមកពីណាទេហើយយូរអាស៊ីតហ្នឹងអីចឹងมันគេមើលនៅក្នុងស្តង់ដាពីលេខប្រមាណទៅលេខប្រមាណហ្នឹងអូខេណ៎អានេះខ្ញុំជម្រ ជាសរុបរួមអអ្វីទៅជាយូរីកអាស៊ីតអាស៊ីតអេរិកនេះមានជាធម្មជាតិជាកាកសំណល់ជាធម្មជាតិដែលរាងកាយបំបែកមកប៉ិនបំបែកចេញពីអីបំបែកចេញពីសារធាតុមួយយ៉ាងឈ្មោះហៅថាភ្យូរីនដែលមាននៅក្នុងอาหารហើយอาหารណាខ្លះอาหารសឹមទៅក្រុមមុខសឹមទៅក្រុមមុខគាត់ថាอาหารដែលសម្បូរខ្លាំងជាងគេវាមានអីវាមានសាច់ ក៏ដូចចឹងបើអ្នកហូបផ្សាច់ទៅវាឈឺហ្នឹងណាគ្រឿងក្នុងរបស់សัตว์ណាគ្រឿងសមត់ត្រីបកងក្តាមបកាស្អីជាដើមលាក់គ្រឿងសង្វឹងអឺរួមជាមួយនឹងអាហារផ្សេងៗជាច្រើនទៀតដែលអាចមានដូចគ្នាចឹងមានក៏តែមានច្រើនមិនតិចតែពួកអាហារហ្នឹងមានមានច្រើនឃើញណាអញ្ចឹងអាចយល់ណាអាចយល់បានហើយណាឥឡូវមើលអាហ្នឹងហើយគេហៅអាស៊ីតម៉ូដែលស្គាល់អាយូរេអាស៊ីតមើលដល់ហ្នឹងយូរេអាស៊ីតហ្នឹងគេណា <coughs> <coughs> kaloh tham lai squal ហ្នឹងឃើញងាយវាះយល់ចេញតែច្រឡំថាមកសៅដែលគេដាក់អឺពីខាងក្រៅទៅមិនមែនទេវានៅក្នុងឈាមហ្នឹងដល់វាកកបាទវាកកធម្មតាឈាមវារត់មកអញ្ចឹងរត់រត់តាមសរសៃឈាមហើយអា유릭 acid ហ្នឹងវាជាប់នៅទៅហ្នឹងជាប់នៅកន្លែងហ្នឹងនៅពេលវាឡើងច្រើនឃើញទេវាជាប់នៅស្លឹកហ្នឹងអាភាកច្រើនកន្លែងសរសៃម្រាមដៃអឺម្រាមជើងហ្នឹង ជាសសៃឈាមដែលដែលរួមតូចបាទដែលរួមតូចដូច្នេះនៅពេលដែលកំណើយូរីកអាស៊ីតនឹងខ្លាំងវានោមមកណោមវិជាមកណោមវិជាមកវារត់មកជាប់ទៅនឹងរត់មកជាប់ជាប់កោហើយលើខូចស្លាអស់គេណាគេពេញប៉ែតគេវះចេញណាហ្នឹងអត់បានទេគ្រូធ្នាក់គេណាខូចស្លាអស់តែច្រឡំមកសៅគេដាក់ចូលក្នុងអត់ទេហើយបើវានៅសើមវាហៀងប៉ែកប៉ែកដូចមសៅអញ្ចឹងទៅ អាយប៉ាសិនស្ងូតបាច់តោះហើយធគូលបាទហ្នឹងសុខខ្មែរខ្ញុំជាបាលយូរមកហើយជួបហើយជា4 5ឆ្នាំដែរហ្នឹងហើយតើចេះចេះអស់ព្យាបាលហើយណាអស់អត់មានវិធីព្យាបាលហើយក៏កាត់ចោលហ្នឹងអត់មានទេតែវះកាត់ចោលហើយងាយណាងាយទេតែអញ្ចឹងគឺព្យាបាលហើយអ្នករស់ហ្នឹងរស់នៅទាំងទាំងវិទ្យាហើយមួយជីវិតហ្នឹងឈឺចាប់ជាប់ហ្នឹងប៉ិនដល់ពេលខ្លាំងចេះវាលេងទៅឈឺហ៎វាឈឺឡើងស្ពឹកឯហ្នឹង អបពន្ធប <laughs> <laughs> ្រ <descon CR digitizer> <yleriese> <tome> <tip> <raplando> <tome> ាស <tom todos answered> <tom> ាទនឹងវ <tom> ាលេខដើរទៅហើយលេខលេខឈ្មោះអាហ្នឹងបាទអញ្ចឹងបងបងប្អូនអស់អាចអញ្ជើញមើលរូបភាពហ្នឹងឃើញហើយហ្នឹងវាលុបស្គាល់ស្អីតើហៅថាយូរីកអាស៊ីតហ្នឹងជំងឺអាស៊ីតអេរិកឡើងក្រពះជាប្រភេទជំងឺបង្ខំពីកម្រិតអាស៊ីតឡើងក្រពះជាងធម្មតានៅក្នុងឈាមធម្មតាគេមើលឈាមហ្នឹងបាទចង់ដឹងធម្មតាត្បូងៗវាធម្មតាអញ្ចឹងវាអត់តន់ឡើងគាត់ថាយ៉ាងច្រើនក្តាប់ដៃហ្នឹងរៀងតឹងអីចឹងទៅ យើងតឹងដៃតឹងជើងអីចឹងតាណាវាមិនទាន់ដល់ថ្នាក់ដូចមិញអ្ហមិញនឹងដល់កម្រិតមួយភាបាឡេនជាហើយអញ្ចឹងដើម្បីចង់ដឹងឲ្យច្បាស់ណាដើម្បីចង់ដឹងច្បាស់តើតើអាស៊ីតអេរិកនឹងឡើងឬក៏មិនឡើងអានឹងគឺយើងទៀមទៀមមើលឈាមបាទទៀមទៀមមើលឈាមអត់មានមើលក្រៅបានណាគេអាចនឹងប៉ាន់ស្មានបានណាបើស្ិនក្នុងករណីក្តាប់ចឹងវាតឹងអានឹងប្រឈមហើយហើយជាពិសេសតាមវ័យទៀតវ័យចាប់ពី35ឡើង40ឡើងអីចឹង ជាពិសេសអាយុចាស់ចាស់ចាណាចាណាលឹះហ្នឹងអាស៊ីតហ្នឹងព្រោះអាហ្នឹងវាមានស្រាប់ហើយហ្នឹងដូចជំងឺទឹកនោមផ្អែមជំងឺស្អីស្អីផ្សេងផ្សេងអញ្ចឹងមានស្រាប់រួយស្រាច់ហើយហ្នឹងគ្រាន់តែវាលឹះឬក៏មិនលឹះតែប៉ណ្ណឹងឯងវាចោតតើលឹះឬក៏មិនលឹះណាបាទអញ្ចឹងសរុបថាជំងឺអាស៊ីតឡើងខ្ពស់នេះជាប្រភេទជំងឺដែលបង្ហាញអំពីកម្រិតអាស៊ីតនៅក្នុងឈាមហ្នឹងលឹះជាងធម្មតាអញ្ចឹងធម្មតាយ៉ាងម៉េចធម្មតាបរោះ បរោះតាមការពិនិត្យឈាមហ្នឹងគឺស្តង់ដាចន្លោះពី4.0ទៅ8.05ណាមីលីក្រាមក្នុងមួយដេស៊ីលីត្រឃើញណា4.0ទៅ8.05ឃើញណាមីលីក្រាមក្នុងមួយដេស៊ីលីត្រចំណៃស្ត្រី2.7ទៅ7.3អានឹងស្តង់ដាស្តង់ដារបស់ស្ត្រីប៉ុណ្ណឹងស្តង់ដារបស់បារោះប៉ុណ្ណឹងបាទហើយបើសិនយើងមើលទៅឃើញលើសឃើញលើសចំនួនហ្នឹងអូម៉ាក់ហាចេញពី8.9ឡើង 9. ឬក៏8.50អីចឹងទៅ8.60អីចឹងទៅឬឡើង9ឬឡើង10អីចឹងទៅណាអាស្រ័យទៅលើទៅលើកម្រិតនៃការលើសហើយបើស្ត្រីតែចូល 8. លើសហើយបាទចូល 8. លើសហើយហ្នឹងអូខេធំដល់7.3ទេអញ្ចឹងអាហ្នឹងគឺស្តង់ដាជាជាធម្មតារបស់មនុស្សប្រុសនិងស្រីឃើញនេះហើយដល់យើងមើលឈាមទៅវាលើសមកគឺគូសលើសហ៎ចូលលើសហើយឃើញនេះអញ្ចឹងប្រយ័ត្នប្រយែង 嗱ចឹងអាហ្នឹងគឺគ្មានវិធីក្រៅពីការមើឈាមទេយើងយកឈាមទៅមើណាបើនៅខាង ABC ក៏អាចមើបានដែរណាអាចមានម៉ាស៊ីនមើនេះយើងមើរូបហ៎ឥឡូវមើតែឃើញណា یور ិកអាស៊ីត12.5អានេះរបាយការណ៍របស់អ្នកជំងឺម្នាក់ណា12.5 12.5នេះខ្លាំងហ่ะធម្មតា8ហើយយើងឡើង12ហើយអានេះចឹងខូចអស់ហើយដៃ ແລະអញ្ចឹងបាទអត់បានទេណាគឺបើសិនតែលឹះលមមលមហ្នឹងគឺមកដោះស្រ াই ចេញហើយបើយកល្អគមត្រូលវាកុំឲ្យលឹះហ្នឹងមកគុំត្រូលកុំឲ្យលឹះព្រោះតែលឹះហើយវាមិនស្រួលក្នុងការដោះស្រ াই ទេណាលឹះរហូតដល់ខូចស្លាក់អស់ហើយងាយណាដោះស្រ াই ណាអាហ្នឹងអត់បានទេអញ្ចឹងបំដាំផ្ញើបងបងប្អូនទាំងអស់ដែលកំពុងចុះស្នាហ្នឹងគឺថាអញ្ជើញមកដោះស្រ াই ចេញគុំទុកណាឲ្យល្អថែទាំណាការពារប្រសើរជាងជាបាល រ <gum> ោគសញ្ញានៃជំងឺអាស៊ីតរាំងឡើងពោះអាស៊ីតរិចឡើងពោះសួរថាមានរោគសញ្ញាយ៉ាងម៉េចយើងដឹងថាអានឹងมันបំផាដែរបាទរោគសញ្ញានឹងគឺជាចាប់ក្នុងសលាក់រឹងក្នុងសលាក់ហើយក្រហមនៅត្រង់សលាក់ហើយហើមក្រហមក្នុងត្រង់សលាក់ពិបាកនៅអឺក្តាប់ដៃណាពិបាកក្តាប់ដៃឬក៏ធ្វើចលនាផ្សេងផ្សេងណាពិបាកក្តាប់ដៃ យើងដឹងហើយហ្នឹងវាមិនស្រួលក្នុងការក្តាប់ដៃហ្នឹងវារឹងច្រើនទៅបាទធ្វើចលនាយក៏ពិបាកបាទអញ្ចឹងអឺរੂកសញ្ញាយើងយើងមិនបាច់និយាយក៏បានដែរបើយើងដឹងហើយព្រោះកាលណាកើតអាហ្នឹងគឺវារឹងយ៉ាងហ្នឹងរឹងហើយខូចណាបើមិនក្នុងធួនហុកខូចស្លាកអីចឹងទៅ ណែអាចជួនកាលមេជើងភ ியாக ច្រើនគឺមេជើងបើនិយាយជើងភ ியாக ច្រើនមេជើងវាអាចស៊ីសងវាជាប់តាណាស់នេះបាទអត់កំណត់ត្រូវឯហ្នឹងជួនកាលវាជាប់នឹងមេជើងមេជើងទៅជាប់មួយរាមដៃមួយរាមដៃជាប់នឹងកជើងកជើងទៅជាប់នឹងក្បាលជង្គង់ក្បាលជង្គង់ទៅពីព្រោះវាចេះវាអាស្រ័យទៅលើដែលរត់ទៅវាជាប់អាស្រ័យអញ្ចឹងឯណែអញ្ចឹងវាអាចធ្វើទុកនៅសាលាមួយរាមដៃគាត់ច្រើនជាងគេមួយរាមដៃមួយរៀងជើងអាចធ្វើទុកនៅក្បាលជង្គង់អាចធ្វើទុកនៅកជើង អាចធ្វើទុកនៅស្មានេះក៏មានអញ្ចឹងដូចខ្ញុំជម្រាបជូនអញ្ចឹងថាវាអាស្រ័យទៅលើការជាប់ជាប់នឹងគឺអាស៊ីតនឹងវកគរកលៃនឹងតែកាលណាវាគគរកលៃនឹងទៅវាចាប់ដើមប៉ះពល់ទៅដល់ឆ្អឹងខ្ចីហើយតែកាលណាប៉ះពល់ដល់ឆ្អឹងខ្ចីវាចាប់ដើមធ្វើទុកอ่ะចាប់ដើមឈឺอ่ะហូអានេះឈឺដល់គ្រុនបាទឈឺដល់គ្រុនអត់បានទេបាទអញ្ចឹងអានឹងគឺរោគសញ្ញាវាបង្ហាញណាណានឹងចុងកាល់ដៃលើកអត់រួយទេអញ្ចឹងរឹងឆ្កឹងក៏មានដែរក៏ដៃអញ្ចឹងដែរ អ ó ក្បាលជង្គង់យ៉ាងនេះដែររាមក៏យ៉ាងនេះដែរហ្នឹងអាស្រ័យទៅលើសញ្ញាណាវាជាប់ទៅណាវាឈឺទៅហ្នឹងអញ្ចឹងវាជារោគសញ្ញានៃពពោះយូរីកអាស៊ីតឡើងពោះហឹមឥឡូវយើងចូលទៅដល់ចំណុចសំខាន់មួយទៀតនិយាយពីមូលហេតុហើយមូលហេតុអីបានបានអាស៊ីតឡើងពោះហ្នឹងឥឡូវមូលហេតុអីអឺវាជាទូទៅយើងត្រូវដឹងចេះដឹងថា acid eryth វាមានស្រាប់រួយស្រាប់រួយទៅហើយមិនជិះរបស់ដែលអត់មានទេរបស់ដែលមានស្រាប់នៅក្នុងខ្លួននៅក្នុងឈាមឃើញទេប៉ុន្តែវាឡើងខ្ពស់បាទវាឡើងខ្ពស់ធម្មតាអានេះតែជាបញ្ហានេះជាបញ្ហាហើយអញ្ចឹងកុំយល់ខុសថាមិនអត់មានទេខ្ញុំអត់មាន acid eryth ចឹងខុសណាភាគច្រើនមនុស្សយើងនិយាយតែចឹងរងថ្ងៃនឹងនិយាយតែចឹងភាសាហ្នឹងហើយនិយាយនឹងនិយាយអត់យល់ច្បាស់ទេខ្ញុំអត់មាន acid ផងខ្ញុំអត់មាន acid ផងនិយាយហ្នឹងណា មានអត់មានតែមានតែវានៅក្នុងស្តង់ដាដែលមើលឲ្យយើងឈឺកុំនិយាយច្រឡំពាក្យថាអត់មានតើកាលណាអត់មានមានន័យថាយើងអត់អត់ខ្វល់ពីរឿងការថែទាំហ៎ណាអាហ្នឹងវាអញ្ចឹងឯងដូចជាស្កអញ្ចឹងខ្ញុំអត់មានស្កឡើងផងស្កវាមានតែគាត់នៅមិនឡើងខ្ពស់ឃើញទេហើយស្កឡើងខ្ពស់វាតេតងលំបែងអញ្ចឹងឯងឃើញណាអាហ្នឹងវាអញ្ចឹងអូជេណេតអាស៊ីតឡើងខ្ពស់វាតេតងអីដែរវាតេតងតម្រង់ណោមហ្នឹងឯងណាហើយនឹងកតាផ្សេងផ្សេងទៀត ឥឡូវអញ្ចឹងអាហ្នឹងក៏យើងត្រូវយល់ពាកហ្នឹងណាអកុំយល់ច្រឡំថានខ្ញុំអត់មានទេអត់មានទេអញ្ចឹងទៅបាទអាហ្នឹងយល់ខុសហើយអញ្ចឹងសូមបញ្ជាក់ជូនថាមូលហេតុអាស៊ីតអេរីកឡើងពោះភ័យច្រើនគឺដោយសារតែតម្រងនោមខ្សោយក្នុងការចម្រោះអាស៊ីតអេរីកឲ្យមានប្រសិទ្ធភាពអាហ្នឹងអញ្ចឹងហ៎យើងត្រូវដឹងចាស់ពយល់កន្លែងហ្នឹងរាងកាយយើងបំពេកអាហារ ណារួមទាំងអុកស៊ីហ្សែនរួមទាំងទឹកអាហារផ្សេងៗទាំងអស់សារជាតិបំពេញវីតាមីនប្រូតេអ៊ីនរ៉ែអាហារផ្សេងៗទាំងអស់ហ្នឹងគឺរាងកាយយើងណាសಂយោគមានន័យថាជារឿងរបស់កោសិកាបើនិយាយរាងកាយបានន័យថាជារឿងរបស់កោសិកាកោសិកាយើងធ្វើការសಂយោគនៅសារជាតិបំពេញវីតាមីនប្រូតេអ៊ីនរ៉ែរួមជាមួយអុកស៊ីហ្សែនរួមជាមួយទឹកណាហើយបានវាចាប់ដើម ប umbai ចេញមកបាននៅកាកសំណល់ជាច្រើនប្រភេទគេហៅថាកាកសំណល់ជាធម្មជាតិរបស់រាងកាយរាងកាយនឹងគឺសម្ដៅកោសកាឃើញទេដូចយើងចេះបញ្យល់ងាយស្ដាប់ដូចយើងថាយើងមិនទទួលទានอาหารទៅហូបបាយហូបសម្លទៅអ្ហេអញ្ចឹងកា பே កាពះនេះកិនបន្តពីកិនហើយអញ្ចឹងទៅចូលដល់ពវិនតូចពវិនតូចកិនអកិនអាហារណាដែលអាហារណាដែលវារលាយស្រូបទៅកិនខ្លើមតែអាណាមិនរលាយវាជាកាកសំណល់ធ្លាក់ទៅក្នុងពវិនធំឃើញទេអានឹងអញ្ចឹងអញ្ចឹងអាកាកសំណល់ដែលធ្លាក់ទៅនោះជាកាសេះសល២កាបំបៃករបស់របស់ពវិនតូចនិងកាពះឃើញទេ អានខ្ញុំចង់យល់យ៉ាងចឹងជាកាកសំណល់អត់ប្រយោជន៍អាហ្នឹងអត់មានតើកាអីទេហ្អតទឹកក៏ចឹងដែរជាកាសម្យោគប៉ុន្តែយើងចង់ណែដល់និយាយព្រឿងកោសិកាក៏ចឹងដែរអាហាដែលបែកហើយដែលរលាយហើយទៅកាន់ថ្លើមថ្លើមបញ្ជូនទៅម្ដងទៀតណាទៅកាន់កោសិកាអាកោសិកាបន្ទាប់វាវាស៊ីហើយយើងនិយាយស៊ីចឹងមកនិយាយស្ដាប់បន្ទាប់វាវាស៊ីហើយស៊ីអីគេស៊ីទឹកស៊ីសារធាតុបំព័ន្ធស៊ីអុកស៊ីហ្សែនណាបន្ទាប់វាវាស៊ីហើយនឹង វានៅសល់កាក់សំណល់ណែអាកាក់សំណល់ហ្នឹង2យ៉ាងកាក់សំណល់2យ៉ាងកាក់សំណល់មួយវាជាអ៊ូស្ម៉ាន់ដែលយើងដកដង្ហើមចេញចូលនេះវាជាអ៊ូស្ម៉ាន់គេណាកាក់សំណល់មួយទៀតគេហៅថាពពុអ៊ីយ៉ងអ៊ីទុលសែនណែហើយកាក់សំណល់ផ្សេងផ្សេងជាច្រើនទៀតដែលជាកាក់មិនមែនជាអ៊ូស្ម៉ាន់ទេជាកាក់ហើយអាកាក់ហ្នឹងវាទៅឯណាណែអាកាក់ហ្នឹងគឺនៅក្នុងឈាមនឹងឯង អាកាគឺនៅក្នុងឈាមនឹងឯងចឹងកាកមួយនៅក្នុងចំនួនកាកជាច្រើនទៀតគឺពពួក uric acid នេះណែពពួក uric acid នេះអាហ្នឹងអោយយល់ចឹងចឹង uric acid នេះគឺមានរួយស្ច្រាច់ហើយមានរួយស្ច្រាច់ហើយសួរថាចុះអាហ្នឹងវាទៅឯណាវាត្រូវជួលទៅកាន់តម្រងនោមតម្រងនោមជាអ្នកចម្រោះឲ្យវាមាននៅក្នុងកម្រិតទៀបឃើញទេតម្រងនោមអតិស្រ័យតម្រងនោមជាអ្នកចម្រោះ តម្រងនោមជាអ្នកចម្រោះអោយពពុះ uric acid ក៏ដូចជាកកសំណល់ផ្សេងៗក្រៅពី uric acid ក៏ដោយអោយវានៅក្នុងកម្រិតស្តង់ដាកម្រិតដែលមិនមិនមិនឈឺហ្នឹងនិយាយចំកម្រិតស្តង់ដាឬកម្រិតដែលមិនឈឺអូខេណាអាហ្នឹងចាំពន្យល់ចឹងហ่ะអញ្ចឹងតកតូននឹងការឡើង uric acid នេះគឺដោយសារអីដោយសារតម្រងនោមនេះវាខ្សោយហ៎តម្រងនោមវាអត់អាចចម្រោះបាន បាទអូបមាសមត្ថភាពចម្រោះរបស់វាពីមុនចម្រោះ100%ប្រសិទ្ធភាពរបស់វាឥឡូវធ្លាក់សមត្ថភាពចម្រោះបានតើត្រឹម90%បាន80%បាន70%បានតើ60%វាខ្សោយម្ដងពេញដល់តិចអញ្ចឹងអាយូរិកអាស៊ីតនេះកាន់តែកើនទៅកាលណាតម្រង់នោមកាន់តែខ្សោយយូរិកអាស៊ីតនេះកាន់តែកើនឡើងឃើញនេះវាអញ្ចឹងហ៎បាទការកាន់តែកើនឡើងពីពួកហ្នឹងវាមានស្រាប់អីហ្នឹងមានស្រាប់នៅក្នុងរាងកាយហីតា ដើម្បីកុំឲ្យឡើងសោះដល់យើងកុំទទួលទានអាហារដល់បងគេទេអឺអានេះចឹងឲ្យយល់ចឹងហ៎ចឹងមូលហេតុនៃការដែលឡើងយូរីកអាស៊ីតនេះគឺដោយសារតែតម្រងនោមខ្សោយបាត់បង់សមត្ថភាពក្នុងការចម្រោះបាទហើយមិនមែនថាឡើងយូរីកអាស៊ីតនេះឡើងច្រើនទៀតអាសារធាតុបំបែកសេះសល់ពីរាងកាយបំបែកមកនោះមានច្រើនទៀតប៉ុន្តែយើងអត់និយាយនិយាយតែរឿងយូរីកអាស៊ីតមួយទេកុំឲ្យច្រឡំ ណែហើយរួមជាមួយនឹងកតាផ្សំបន្ថែមដែលធ្វើឲ្យយឺតយាវនៅក្នុងការកម្ចាត់ចោលយូរេកអាស៊ីតដោយជាអាហារសាច់អាហារសមុទ្រលើសតំនឹងជំងឺទឹកនោមប៉ែមនិងគ្រឿងស្វឹងណែឃើញទេតកតងទៅដល់អាតម្រង់នោមនេះវាខោយហើយវាខោយក្នុងការចម្រោះបន្ថែមអាហារហ្នឹងអាហារសាច់ឯងយើងលែងហែងសុតស្អាតអានហ្នឹងឯងសម្បូរអាសារជាតិភឿរិនឃើញទេ អ ó អាហាសមុទ្រសបុអាសារជាតភ្យូរិនអាលឹះតំនុននេះសមត្ថភាពរាងកាយមិនអាចនឹងចម្រោះបានហើយនឹងអាចជំងឺទឹកដ ोम ប្អឯងអាគ្រឿងសវឹងបន្ថែមទៀតអញ្ចឹងចង់និយាយថាអញ្ចេះអាខោយក្នុងការចម្រោះហិលឆ្លៀតបន្ថែមអាធ្ងន់ៗទៅទៀតយើងមើលរឿងអីដែលយើងជាកើតរឿងអីដែលយើងមិនមិនលឹះកើតអាតម្រង់នោមវាខោយហើយអាអ្នកចម្រោះវាខោយហើយ ហើយយើងយើងប្រៀបដូចតែអានឹងងាយស្ដាប់យើងមនុស្សនឹងឈ្មោះដបងធ្វើការលីអង្កមកបើវិញឃើញទេអឺដបងធ្វើការលីអង្កមកបើដល់ពេលមនុស្សនឹងឈ្មោះហើយអាលីលែងចង់រួចហើយថែមមកបើឲ្យទៀតអានឹងมันอยู่ទេបន្តិចដួលព្រុសកាប់មុខនៅនៅឡានហ្នឹងនៅលើកន្លែងលើកហ្នឹងឃើញទេឧទាហរណ៍អញ្ចឹងណាឧទាហរណ៍ឲ្យងាយស្ដាប់អញ្ចឹងណាមនុស្សនឹងគាត់ខ ساوي កម្លាំងគាត់ឈ្មោះ ណែបើណែគាត់មកឆុបការងារបានដោយសារវាជាភេទគិតអីយ៉ាងណ well. ាហ្នឹងគាត់ជាហរនេះណាបាទលីអង្គមកបេឥឡូវបន្តែមគាត់បន្តែមមកបេលើពីនឹងទៀតណារឿងអីដែលមិនដួលក្នុងន័យហ្នឹងក៏ដូចគ្នាដែរណែអាតម្រង់នោមខ្សោយអាតម្រង់នោមខ្សោយហ៎ចម្រោះអាចបានសមត្ថភាព100%ដូចមុនហ្នឹងហើយស្អាប់ឲ្យយើងនេះពឺទៅរឿងសាច់គឺពឺទៅរឿងគ្រឿងសំបទពឺទៅរឿង ណែវាមានបញ្ហាដូចជាទឹកនោមផ្អែមដាក់ឲ្យគ្រឿងសង្វឹងឯខ្លាំងទៀតហើយអាអស់ហ្នឹងសោតតែសម្បូរតដោយយូរីកអាស៊ីតហ្នឹងឯងសម្បូរតដោយអាសារធាតុភ្យូរីនដើម្បីឲ្យរាងកាយបំបែកមកធ្លាក់ឲ្យយូរីកអាស៊ីតហ្នឹងកាន់តែខ្លាំងគេនេះយើងយើងគិតខំប្រឹងណែប្រៀបដូចយើងចេះអឺយើងចង់បាយស្រាស់មួយឲ្យរីងណែដូចតែយើងឥឡូវយើងបាយស្រាស់មួយដែលមានទំនប់ច្រើនបើមិនបានបិទរនក្តាមរនខ្យងហ្នឹងណែទឹកវាជាហូរអ ហោចូលអញ្ចឹងហើយយើងចេះបាយបាយឆ្នាំណារីងណាបាយគំតែមួយជីវិត10ជីវិតមិនរីងផងបាទតែតែវាចេះរហោចូលយើងអត់ប្រមបတ်ព្រោះហ្នឹងនេះហ្នឹងក៏ដូចគ្នាដែរយើងខំព្រឹងបដ្ឋាយមហាដែលសម្បូរតដល់យូរីកអាស៊ីតណាស់អត់មានតអីទេណាសូម្បីតែក្រៅពីអាហារហ្នឹងក៏មានដែរយូរីកអាស៊ីតហ្នឹងមិនមែនថាសាច់មិនមែនតែគ្រឿងសមុទ្រមិនមែនតែស្រាមិនមែនតែស្អីហ្នឹងទេដែលមាននោះ ណាមានក្នុងអាហារជាទូទៅរបស់គាត់ដល់វាច្រើនហ្នឹងបន្តិចគាត់វាច្រើនហ្នឹងបន្តិចណាអាហារដែលលើកមកហ្នឹងវាច្រើនឃើញណាកតានេះឯងណាដែលយើងត្រូវយល់ពីជំងឺឡើងអាស៊ីតហ្នឹងអញ្ចឹងទី1គឺខោយតម្រង់นោមជាអ្នកចម្រោះនឹងបាត់រួយសារទៅហើយទី2ណែវាបូករួមជាមួយនឹងអាហារហ្នឹងយើងมันយល់มันដឹងយើងខ្វះចំណេះដឹងហើយយើងលេងហ្អែងអញ្ចឹងហើយជាព្យាបាលហ៎ ម៉េចក៏មិនជាម៉េចក៏មិនជាអីជាធ្វើម៉េចបើយើងមិនញយអីសោះអញ្ចឹងឃើញណ៎ឲ្យជាយ៉ាងម៉េចកើតបើវាអត់ចំណេះដឹងមកតិចសោះអញ្ចឹងឃើញណ៎បាទអានឹងអានឹងជាបញ្ហាចោតដែរអញ្ចឹងបានថាមូលហេតុដែលនាំឲ្យលឹះយូរអាស៊ីតនេះគឺដោយសារអញ្ចឹងណាដោយសារតែអីដោយសារអឺសមត្ថភាពចម្រោះរបស់តម្រងនោមនឹងអត់ប្រកែដោយមុនទេធ្លាក់ចុះក្រោមស្តង់ដាហើយ ណ៎ហើយណ៎ក្នុងរាងកាយវាមាន uric acid រួចស្រេចហើយយើងបន្ថែមអាហារនឹងថែមទៀតណ៎អារបោះដែលសបុរទៅដល់ uric acid ហ្នឹងគឺយើងហំប្រឹងទទួលទានទៅទៀតធ្វើមិនបានជាកើតមិនជាទេអានេះជាមូលហេតុឡើងណ៎ណ៎ឃើញទេអាហារលេងសិនអញ្ចឹងអញ្ចឹងហើយរឿងមិនណ៎ឃើញទេអាតម្រងនោមវ៉សឹមទៅខូចអស់ហើយអាហារសុទ្ធអារបោះដែលសរក់ទាំងមាត់ហ្នឹងឆ្ងាញ់ឆ្ងាញ់ថាអាអាហារឆ្ងាញ់នឹងសបុរទៅដល់ uric acid តណា មានសាច់ក្រហមមានគ្រឿងសម្បត្តិក្តាមខ្យងក្រុមងាវនឹងសាច់សัตว์ផ្សេងផ្សេងមនទាហើយនោះអាសូរ៉ាមេរ័យណាហ្នឹងមហាសែនពពុះយូរេកស៊ីដែរហ្នឹងពពុះភឿរិនហ្នឹងសបោបាទរឿងអីដែរវាមិនឡើងអឺ បាទជនវាមិនឡើងចម្លែកណ៎មិនឡើងចម្លែកណ៎ភាសាគ្មៃគេនិយាយអញ្ចឹងឥឡូវគេថាបើមិនឡើងចម្លែកវាសំទាំងឡើងវាត្រូវទាំងឡើងនឹងឯងណ៎វាត្រូវទាំងឈឺនឹងឯងបើយើងលេងអញ្ចឹងអញ្ចឹងឃើញណ៎បាទនេះជារឿងមួយដែលយើងគួរយល់ប្រសិនបើអាស៊ីតអេរិកឡើងខ្ពស់มันត្រូវបានជាបាល់តើនឹងមានរឿងអ្វីកើតឡើងណ៎ ប the... well, <laughs> so, so... ្រហុសិនបាទអាស៊ីតអេរីកឡើងពោះនឹងមានមិនបានជាបាល់តើនឹងមានរឿងអ្វីកើតឡើងយើងដឹងហើយឥឡូវបើមិនជាបាល់អីដែរទុកមិនជាបាល់ឬក៏ជាបាល់មិនត្រូវមិនមែនថាមិនជាបាល់ទេពេលខ្លះជាបាល់ដែរបើវាមិនត្រូវបាទវាមិនត្រូវនឹងមកពីយើងក៏អត់យល់សួរសួរថាបើបើសិនវាឡើងហើយជាបាល់វាមិនជាឬក៏ទុកមិនបានជាបាល់តើវាអីទៅយ៉ាងម៉េច វាអត់ទៅមុខទេខូចស្លាកទាំងស្រុងទៅមកបាទអាហ្នឹងគឺខូចទៅទាំងស្រុងទៅមកបាទដៃហ្នឹងគឺថាបើស៊ីស៊ីខ្ទីខ្ទីអស់ដូចក្នុងរូបភាពហ្នឹងគេណាបាទអាហ្នឹងអញ្ចឹងអញ្ចឹងហើយមិនបានទេអានេះគឺខូចអូស្លាកបើថាដៃហ្នឹងកោងកញឹងកញង់ទៅណាទៅកញឹងញង់ទៅអញ្ចឹងហើយអត់មានបាត់ទៅវិញកើតទេបាទតែជាពីកស្លាកទាំងស្រុងក្បាលជង្គង់ក다ជើងក다មรียมដៃក다ណាកឡៃណាដែលវាជាប់អាហ្នឹងគឺស៊ីឆ្អឹងខ្ចីបណ្ដោយនេះនោះ បាទអាស៊ីតអេរីកហ្នឹងស៊ីយ៉ាងខ្ចីអាហ្នឹងអត់បានទេបាទបើអាស៊ីតអេរីកឡើងខ្ពស់ហើយទុកមិនបានជាបាររយៈពេលយូរនោះវានឹងបំផ្លាញស្លាកមรียมដៃមรียมជើងក្បាលជង្គង់ទាំងស្រុងរហូតដល់ខូចតម្រង់ណោមប៉ះពាល់បេះដូងណាជំងឺទាំងនោមប្អើមជាដើមឡាក់បាទអាហ្នឹងតាក់តងគ្នាជាមួយតម្រង់ណោមហ្នឹងបើមិនថាបើឡើងខ្លាំងតម្រង់ណោមយើងខោយកັນតែខ្លាំងហើយណាហើយស្លាកកັນខូចឃើញនេះអញ្ចឹងបានអ្នក ជាទូទៅអ្នកដែលខ្សោយតម្រងនោមត្រូវតឡើងយូរីកអាស៊ីតបាទឡើងហើយអ្នកដែលឡើងយូរីកអាស៊ីតត្រូវតែខូចតម្រងនោមអានឹងជះទៅវិញទៅមកឥទ្ធិពលរបស់វាជះទៅវិញទៅមកអ្នកឡើងយូរីកអាស៊ីតខ្លាំងវាប៉ះពាល់តម្រងនោមកាន់តែខ្លាំងអ្នកដែលខ្សោយតម្រងនោមវាប៉ះពាល់ការឡើងយូរីកអាស៊ីតនេះកាន់តែខ្លាំងឃើញនេះវល់ចុះវល់ឡើងចឹងហ្នឹងពួកវានៅជាមួយគ្នាអាតម្រងនោមជាអ្នកចម្រោះជាអ្នកចម្រោះឃើញនេះអញ្ចឹងបានយើងត្រូវយល់យល់ហើយត្រូវ អនុវត្តគូការណាអញ្ចឹងបើយើងទុកមិនបានជាបាល់គឺខូចហើយណាអត់ណែខូចអញ្ចឹងហ่ะអស់ដៃនេះខូចខូចទាំងស្រុងឃើញឃើញវាវះយកអាស៊ីតជិញហ៎បាទចប់ត្មោះអានឹងគឺនិយាយលេងចេញនិយាយចំគឺនិយាយលេងចេញតែមកខូចសលាក់ទាំងស្រុងហ៎ណាអឺស៊ីបៃតអើងខ្ចីអស់ពណ៌ហ្នឹងមូលគីរបស់វាស្រួយស្រួយវាទៅទៅពីអាខ្អើងខ្ចីហ្នឹងហើយអានេះស្រ័យយំឈ្មោះណាអូអានេះឈ្មោះឈ្មោះផ្ដំអយុណាអានឹងភាសាមួយទៀតគេហៅ gout na gout ក៏បាន gout ហ្នឹងគឺ uric acid តែហ្នឹងបាទហើយយើងហៅ uric acid ក៏បានហើយនៅ hyper uricemia ណា hyper uricemia អានឹងជំងឺអាស៊ីតឡើងខ្ពស់ណាបាទរបៀបព្យាបាលអាស៊ីតឡើងខ្ពស់ឥឡូវសួរព្យាបាលរបៀបម៉េចបាទព្យាបាលបដោតព្យាបាលរួមដូចជាប្រើប្រាស់ផលិតផលដើម្បីបំបាយបន្ថយអាស៊ីតណាសម្អាតអាស៊ីត uric ណាស់លี้ยงសម្អាតអាស៊ីតអេរិកក្នុងឈាមសង្គ្រោះតម្រងនោមបង្ហូរនោមផ្លោកនោមក៏ពេញប្រសាទឡាក់បាទការព្យាបាលអានោះតក់ដោះស្រាយជារួមណហ្មងបាទអានោះអត់មានដោះស្រាយដូចជាដូចយើងទៅផឹកថ្នាំមិនមែនថាយើងមិនផឹកទេបើស្ិននៅក្នុងករណីឡើងយើងផឹកចោះអានោះខ្ញុំណែនាំឲ្យប៉ះថ្នាំនេះតាតាមពេទ្យហ្នឹងណាដើម្បីបន្ថយយូរីកអាស៊ីតឲ្យយ៉ាងណាយ៉ាងណាហ្នឹងគឺឲ្យកបោវិឈឺពេកអីចឹងយើងប្រើឲ្យទេតាមិនអត់ប្រើទេប៉ុន្តែ ការប្រើត្រឹមឆ្នាំនេះมันគ្រប់គ្រាន់ទេมันគ្រប់គ្រាន់ទេបាទពីព្រោះយើងមកមូលហេតុដែលកើតនោះដោយសកតាអីខ្លះតើដោះស្រាយជារួមអាហ្នឹងមិនទៅរួចទេបើសិនយើងដោះស្រាយត្រឹមតែលេបឆ្នាំលេបឆ្នាំគេលេបកុំអោយឈឺហ្នឹងតាមិនមែនថាមិនអោយលេបលេបចោះប៉ុន្តែការដោះស្រាយត្រឹមហ្នឹងគឺមិនមែនជាការដោះស្រាយឬគល់នៃបញ្ហាទេ ត្រូវណែដោះស្រាយជ okay, yeah? ារួមតាំងពីបំបបៃអាម៉ូលេគីលវាក៏អួយវានៅផ្ដុំក្រៀតាំងពីសម្អាតក៏អួយវានៅជាប់ក្នុងសរសៃឈាមណែតាំងពីជួយក្នុងការបញ្ជូនវាទៅកាន់តម្រងនោមបើកផ្លូវឈាមទៅកាន់តម្រងនោមដើម្បីឲ្យតម្រងនោមនេះធ្វើការចម្រោះវាស្អាតឃើញណែអាហ្នឹងព្យាបាលទៅអញ្ចឹងហ่ะបានបានទៅរួចបើមិនអញ្ចឹងហ៎អាហ្នឹងអាហ្នឹងមួយផ្នែកដែរតាំងពីការសម្អាតផ្លោកនោមតាំងពីការសម្អាតក្រពេញប្រូស្តាតមក និយាយទៅមកខ្សែនៃប្រព័ន្ធបង្ហូរនោមស្បាតតចោលកោះហើយតាំងពីការសម្អាតក្នុងឈាមតេកតងនឹងការតមចំណីហាគឺត្រូវតមបន្តទៀតណាដូចជាអាហារដែលដែលសម្បូរទៅដោយសារធាតុភឿរិនដែលជាអ្នកបង្កើតឲ្យមានពពុះយូរិកអាស៊ីតច្រើនហ្នឹងគឺត្រូវតមឲ្យដូចជាគ្រឿងសមុទ្រហើយណាពួកអាហ្នឹងវាសម្បូរវាសម្បូរអញ្ចឹងយើងកាត់បន្ថយវាសិនណាយើងអាចទទួលទានអាហារផ្សេងផ្សេងណាដែលវាមិនសូវមានសិនទៅអោសាច់ក្រហម គ្រឿងក្នុងមានកោសមានថ្លើមណាពវៀនពូតាំងអីចឹងទៅអានឹងគ្រឿងក្នុងរបស់សัตว์ហើយសាច់ក្រហមហ្នឹងក៏សបូរដែរអាហ្នឹងសបូរហ៎ត្រីសមុទ្រក៏ត្រូវតមកចំនួនសិនដែរព្រោះហ្នឹងក៏សបូរដែរត្រីទឹកស្អាតមិនស្ូវអីទេមានតែមានតិចហ៎ក្តាមខ្យងបកាបកងអារបស់ឆ្ងាញ់តមកសិនទុកឲ្យគេទទួលទានសិនទៅយើងដាក់ឈ្មោះនឹងកុំទទួលទាន ដាក់ដល់យប់ឥឡូវយប់ហ្នឹងហ៊ានតែទទួលទានហ្នឹងឡើងខ្លាំងយប់មកដល់ស្ដែកយប់នេះមិនបានទេហ្អោជួយសង្គ្រោះតម្រង់ណោមហ្នឹងឲ្យប៉កែឡើងវិញលៀងសម្អាតតម្រង់ណោមជួសជុលតម្រង់ណោមណាតាំងពីការរលាកតាំងពីការសម្អាតតាំងពីបើកផ្លូវឈាម អានឹងកិច្ចការទៅធ្វើច្រើនហ្នឹងមិនមែនចេះតែធ្វើលេងលេងអីទេបានជាហើយបើមិនអញ្ចឹងទេអត់ជាទេអត់ជាទេណាបើមិនអញ្ចឹងទេនឹងខូចតម្រង់នោមនឹងប៉ះពល់ទៅដល់ស្លឹកគេណាអានឹងព្យាបាលអញ្ចឹងបានបានហើយបើយើងជាបាលលេងលេងហ្មងមិនបានហើយធ្វើមិនចុះយ៉ាងច្រើនគ្រាន់តែអននៅបានកន្លះខែឡើងទៀតអនកន្លះខែឡើងទៀតហើយការនេះអនុវត្តដូចខ្ញុំលើកឡើងតកតងនឹងការព្យាបាលអញ្ចឹងណាត្រូវការទៅយូរហ่ะបើចង់ជាឲ្យដាច់ តើតើយើងចេះអនុវត្តគោលការណ៍ហ្នឹងឲ្យបានម៉ត់ចត់មែនតើតាំងពីប្រើផលិតផលតាំងពីលាងតម្រង់នោមតាំងពីបើកផ្លូវឈាមនិយាយចំគឺកិច្ចការហ្នឹងត្រូវធ្វើទាំងអស់ហើយត្រូវធ្វើធ្វើកិច្ចការហ្នឹងយូរទៀតតមចំណីอาหารទៀតណាចំណីอาหารដែលបានលើកស្រាបយៈអីហ្នឹងអាហ្នឹងដាច់ខាតដែរព្រោះអាហ្នឹងសម្បូរទៅដោយសារធាតុ purein ហ្នឹងខ្លាំងណាស់បាទសម្បូរខ្លាំងណាស់ឃើញទេอาหารទាំងអស់មាននោះពេលគាត់ថាអាហ្នឹងវាសម្បូរជាងគេយើងតមសិន អោសាច់ក្រហមគ្រឿងក្នុងត្រីសមុទ្រណាបកាបកងសាច់សាត់ព្រីអីចាដើមលាក់មនទាអានឹងសោតតារបស់ដែលដែលអឺដែលត្រូវតមដាច់ខាតហើយឡើងកាត់ខាងកាត់តមអោពេលខ្លះចាំបាច់ត្រូវប្រើប្រាស់ឆ្នាំពេតប៉ុន្តែឆ្នាំពេតហ្នឹងគេប្រើដើម្បីកុំឲ្យតវាឈឺប៉ុណ្ណឹងឯងណាយើងឈឺពេកយើងត្រូវប្រើយើងមិនមែនបដិស័យទេណាអញ្ចឹងការដោះស្រាយត្រូវគោលការណ៍ហ្នឹងมันបានណា បาะអត់គ្រប់គោលការណ៍ហ្នឹងទេអត់ទៅរួចទេទៅរួចទេនេះសំផ្ដាំផ្ញើបាទផលិតផលដែលគួរប្រើហ្នឹងអា Spirulina Macca ហ្នឹងចាំបាច់ហេតុអីបានចាំបាច់ទៅប្រើហ្នឹងពួកហ្នឹងវាជាអីវាជាបន្លែបៃតងវាមិនមែនជាតិសាច់វាមិនមែនមានសារធាតុ Pureen ទេឃើញទេយើងត្រូវប្រើអាហ្នឹងមួយយ៉ាងការប្រើនេះដើម្បីឲ្យរាងកាយយើងនេះវាធ្វើកាឲ្យទលយភាពទាំងមូលឡើងវិញឲ្យរាងកាយហ្នឹងមានប្រសិទ្ធភាពកោសិកាហ្នឹងមានប្រសិទ្ធភាព បាទ <screws> យ <in the fridge> ើងប្រ <desserts> <Negative paper reading> ើអាហ្នឹងគឺបំឡងអញ្ចឹងយើងប្រើប្រាស់ទឹក ক্লো រ៉ូហ្វីលនេះដើម្បីលៀងណាសំបីថាក្នុងអាហ្នឹងក៏មាន ক্লো រ៉ូហ្វីលដែរក្នុងអាអាស្ពីរ៉ូលីណាម៉ាកាហ្នឹងក៏មាន ক্লো រ៉ូហ្វីលដែរយើងប្រើអាហ្នឹងដើម្បីឲ្យផ្ដាល់ផ្ដាល់ដល់សារធាតុចិញ្ចឹមជាច្រើនអញ្ចឹងបាទហោយើងប្រើទឹក ক্লো រ៉ូហ្វីលដើម្បីលៀងលៀងឈាមណាជួយទាញយកកំហាប់របស់ពពុះម៉ូលេគុលរបស់យូរីកអាស៊ីតហ្នឹងដើម្បីកុំឲ្យបំដុំគ្នា ហើយកូនវៃកុំអោយវានៅក្នុងឈាមនឹងច្រើនឃើញទេយើងត្រូវថាអអเลี้ยงតម្រង់นោមឲ្យស្អាតតម្រង់นោមនឹងកុំអោយវាក្កិក្រិចកុំអោយវាបាត់បង់សមត្ថភាពក្នុងការចម្រោះកុំអោយវាខូចឃើញទេទឹកคลอโรฟิลនឹងចាំបាច់ត្រូវប្រើណាស់បាទយើងเลี้ยงផ្លោកนោមពងហูนោមនិយាយទៅផឹកក៏វាមកកំ ple ពីលើដល់ក្រោមតាំងពីនេះតម្រង់นោមយើងនៅចកេះក្រោមនេះពីនេះเลี้ยงឲ្យទៅដល់ក្រោមទាំងអស់นោមមកថ្លាចេះยูริกแอซิดអីគឺថាវាកំចាត់ចោលអស់អត់ឲ្យមាននៅ ជាប់ទៅនេះជាប់ទៅនោះអីអត់មានទេហ្នឹងអត់ឲ្យកើតទៅក្រួសតម្រង់នោមគឺបីតក្រួសតម្រង់នោមនោះក៏កើតចេញពី uric acid ហ្នឹងដែរណាណាកើតចេញពី calcium កើតចេញពី uric acid កើតចេញពីពពោះ cholesterol ដែលវាផ្ដុំបញ្ចោគ្នាកើតទីក្រួសតម្រង់នោមអាហ្នឹងក៏ចឹងដែរអញ្ចឹងយើងត្រូវលាងស្មាតវាចេញណាអោប្រើប្រាស់ពពោះផលិតផល esterase ដើម្បីបំបាយណាដើម្បីបំបាយកុំឲ្យវាពូនផ្ដុំជាប់គ្នាព្រោះ esterase ដើម្បីរំលាយតាំងពីក្រួសតាំងពី uric acid ទាំងផងគេណា យើងត្រូវប្រើប្រើប្រាស់តាំងពីបើកភ្លើឈាមនេះក៏អាចធ្វើទៅបានប្រើវាអាស្រ័យលັດតិភាពប៉ិនបើនិយាយគោលការណ៍ត្រូវប្រើហើយណាដើម្បីធ្វើនេះដើម្បីអីដើម្បីបើកភ្លើឈាមក្នុងតម្រងនោមទាំងមូលដើម្បីតម្រងនោមធ្វើការមានសប្រសិទ្ធភាពត្រឹមត្រូវគេទេរួមជាមួយនឹងការប្រើប្រាស់ដូចជា콜라 ජ ិននៃជាដើមនេះក៏អាចប្រើបានប្រើទៀតណាបើมันអាចក៏អីដែរព្រោះ콜라 ජ ិននេះយើងផ្ដោតទៅលើការរលាកសរសៃឈាមប៉ុន្តែជំងឺនឹងណា វិមានដូចជានិយាយពីដើមក្នុងប្រធានបတ်មុនចឹងជំងឺហ្នឹងកាលណាវាវាឡើងយូរីកអាស៊ីតវាលាកសរសៃពួរដែរឃើញទេអញ្ចឹងពេលខ្លះគាត់ទៅបើដែរអាហ្នឹងគេហៅថារបៀបព្យាបាលជំងឺស្លាក់ណាហើយអាយូរីកអាស៊ីតហ្នឹងវាជាប្រភេទជំងឺស្លាក់តាព្រោះអាយូរីកអាស៊ីតវានឹងជាប់ទៅនឹងជាប់ស្លាក់ហ្នឹងឃើញទេបាទអញ្ចឹងហើយបានថាហ្នឹងគោលការណ៍នៃត្រូវអនុវត្តគឺអញ្ចឹងហើយបើយើងមិនប្រើទេណាបើយើងមិនប្រើយើងគ្រាន់តែលេបថ្នាំ មកទុបមតុបនឹងគ្មានថ្ងៃជាទេគ្មានថ្ងៃជាទេប្រើផលិតផលអស់នឹងហុចតមមហាណាតមមហាឲ្យຫມត់ចត់ណាបើចង់ជាដាច់អានឹងទាល់តែយើងអនុវត្តឲ្យຫມត់ចត់ណាបើមិនចង់ជាដាច់មិនដឹងឯហ្នឹងទៅតាមហ្នឹងទៅបន្តិចគោលការណ៍ត្រូវតែប្រើណាបើមិនប្រើទេមិនងាយជាទេហើយបើយើងគ្រាន់តែលេបឆ្នាំទុបទុបគ្មានគ្មានជាទេហើយហ្នឹងតាឡើងខ្លាំងយូរមែនទែនដូចដល់កម្រិត uh way uh, ស្ល uh, ាក uh, ់ឡើងនេះដូចវះយកអាស៊ីតអេរីកចេញណាអញ្ចឹងហើយគ្មានព្យាបាលអធិយាធិទេនេះអស់ហើយបើដល់កម្រិតមួយខូចស្លាក់អីហ្នឹងធ្វើម៉េចបានស្លាក់បាត់បែកមកវិញកើតបើវាស៊ីឆ្អឹងខ្ចីអស់ហ្នឹងឃើញទេបាទអញ្ចឹងបងបងប្អូនទាំងអស់ដែលបានទស្សនាខ្សែវីដេអូនេះហើយនៅមានចំណាត់ចាប់អារម្មណ៍សូមអញ្ជើញតាមដានដំណងដោះស្រាយចេញហើយការថែទាំគឺជាអតិភិបមុនគេណាយើងត្រូវថែទាំបើយូរល្អ ខ្ញុំឲ្យយល់ព្រោះតើមនុស្សយើងរងឡើងយូរនេះណាគ្មានអ្នកណាគេចផុតទេត្រូវតែឡើងចេញដៃខាតហ្មងមុននឹងក្រោយគឺឡើងគាត់ថារាងកាយខ្លះអាចឡើងតាំងពីក្មេងដោយសារវាបាត់បង់សមត្ថភាពក្នុងការគ្រប់គ្រងរួមជាមួយនឹងខ្សោយតម្រង់នោមតាំងពីក្មេងណាប៉ិនរាងកាយខ្លះដែលវាមិនអីវាមិនតានឡើងទេប៉ិនវាឡើងចាំតរទៅអាយុ35អាច40 50អញ្ចឹងទៅ ណែប៉ុន្តែបើថាគេចឲ្យផត់ហ្មងគ្មានផត់ទេណែដូចពួកជំងឺជំងឺវាមានស្រាប់នៅក្នុងខ្លួនឯហ្នឹងបាទដូចជំងឺលើសឈាមអីស្មាគេចផត់គេចផត់ទេជំងឺទឹកនោមផ្អែមវាអាចថាគេចផត់ខ្លះណែពេលខ្លះប៉ុន្តែលើសឈាមអាស៊ីតអេរីកនេះមានស្រាប់អីហ្នឹងមានអីទៀតនិយាយទេអញ្ចឹងបងៗបងប្អូនណាគួរយល់ហើយខ្ញុំបាទនៅតែឲ្យយោបល់ជាងថាថែទាំគឺជាជារឿងប្រសើរបំផុតបាទថែទាំហើយជាពិសេសលោកតាលោកយាយបងៗបងប្អូនដែលមានសញ្ញា វាមិនតាន់ធួនងងោសញ្ញាក្តាប់មិនសូវចុះណែរឹងព្រលឹមឡើងណែសលៈនឹងដូចរៀងបាត់ប៉ៃមិនសូវស្រួលអីហ្នឹងយើងប្រើឲ្យហើយទៅបើមានលក្ខធៀបយើងប្រើវាអត់អស់លុយច្រើនផងម្យ៉ាងនោះបើទុកឲ្យព្យាបាលតែមកធួនងងោព្យាបាលអស់លុយច្រើនណាស់អស់លុយច្រើនណាស់បាទហើយហ្នឹងឈឺយូរីកអាស៊ីតតិចតិចឈឺតំរងណូមអានិយាយណែតិចតិចឈឺផ្លោកណូមអាតិចតិចក៏ពេញប្រូស្តាតអាតិចតិចស្អីស្អីច្រើនតទៅនឹងទៀតបាទអញ្ចឹង សូមអរគុណច្រើនណាសម្រាប់ការទស្សនាបងបងប្អូនទាំងអណាបើបានទស្សនាហើយណាហើយយល់ក៏ជួយណែនាំតតគ្នាហើយជាពិសេសហ្នឹងគឺថាជួយចែកចាយព័ត៌មានតតគ្នាទៅខ្លះអតិធិជនយើងអ្នកជំនឿគាត់ឡើងអាស៊ីតហ្នឹងឲ្យមិនដឹងតរោជាបាល់ឯណាគុណភាពឆ្នាំហ្នឹងគឺអឺធូរបន្តិចតួចស្ដួយស្ដាងវាមិនបានជាច្បាស់លាស់ត្រឹមត្រូវហ៎ណា អញ្ចឹងជួយปรับគាត់តតគ្នាបាទអញ្ចឹងសូមអគុណសូមជ្រាបលាសូមសូមតកតងលេខទូរស័ព្ទនៅក្នុងនឹងស្រាប់បើសិនបងប្អូនអូនមានចំណាប់ចំណามបាទជួបគ្នានៅព្រឹត្តិការណ៍បាត់ក្រោយក្រោយទៀតបាទ